ចំណុចទី1នេះដែលយើងត្រូវដោះស្រាយគឺនៅក្នុងឃុំចំបៃឯណាពុកមេឃុំចំបៃបាទពុកមេឃុំមេភូមិបាទមេភូមិអ្នកណាឈ្មោះហឹមរិទ្ធហឹមរិទ្ធអឹមម៉ុំមកទេបាទបងមកខាងមុខមកតំតាងឲ្យប្រជាពលរដ្ឋ34គ្រួសារស្នើសុំបង្គោលភ្លើងដែលមានប្រវែង600ម៉ែត្រអឺលេខាធិការដ្ឋានផាតសេរីត្រូវកត់ត្រារាល់បញ្ហាសំណុំពរទាំងអស់ហើយថ្ងៃនេះក្រុមហ៊ុនអន្តរាគមពិសេសរបស់បងក៏មកដែរខាងអាជ្ញាប័ណ្ណអគិសនីមកទេអត់ទេអញ្ចឹងត្រូវបញ្ចូលអីណាប្រធានមន្ទីរភ្លើងមកទេចាត់អឺអើខាងអាជ្ញាប័ណ្ណអគិសនីមកហើយបាទអោឈប់មកអូខេជាអំស្ដាប់សំណុំពរពុករាយពលរដ្ឋដែលត្រូវផ្ដាល់ស្នើសុំបង្គោលភ្លើងប្រវែង600ម៉ែត្រដែលមានពុកម៉ែប្រជាពលរដ្ឋ14គ្រួសារសុំបើកផ្លូវចាស់ប្រវែង300ម៉ែត្រចំនួន20គ្រួសារសុំជួយអន្តរាគមឈ្មោះឥតប៉ុនអ្នកណាឥតប៉ុនឥតប៊ុនមកមកខាងមុខបាទឥតប៊ុនឥតខុនត្រូវជាបងប្អូនជីដូនមួយរឿងតំណោះដីព្រំអញ្ជើញបាទអាញាធរឃុំបានលើកឡើងថាផ្លូវនេះបាទបានមកអញ្ជើញបាទបងសួររឿងករណីបើកផ្លូវសិនបាទផ្លូវចំនួនប្រវែង300ម៉ែត្រនេះយ៉ាងម៉េចមើលប្រាប់បងមើលអ្នកណាសំណពរអឺរិទ្ធឯងបងអូនណាចាមើលយ៉ាងម៉េចប្រាប់បងមើលផ្លូវហ្នឹងយ៉ាងម៉េចមិនមែនសុំបើកផ្លូវទេអាដាមគឺសុំជួសជុលផ្លូវចាស់ប្រជាពលរដ្ឋសុំជួសជុលបន្តទៀតប្រជាពលរដ្ឋសុំជួសជុលផ្លូវចាស់ចាផ្លូវហ្នឹងយ៉ាងម៉េចប្រាប់បងមើលផ្លូវហ្នឹងពួកគាត់ជួសជុលបាន50ម៉ែត្រតែឥឡូវគាត់ចង់បានគ្រូបន្តទៀតផ្លូវហ្នឹងយើងបានជួសជុល50ម៉ែត្រហើយចាណាប៉ុន្តែឥឡូវនេះសុំជួសជុលបន្តទៀតចុះបងមានទៅបដិសេធធ្វើអីជួសជុលទៅសុំលុយឬក៏សុំអើមិនប្រាប់ដាក់ឲ្យសុំលុយឲ្យច្បាស់ទេអ្ហាហើយមានអ្នកណាដែលខាត់រឿងជួសជុលផ្លូវហ៎មិនអញ្ចឹងអញ្ចឹងផ្លូវនេះមើលបងសួរផ្លូវនេះវាមានប្រវែងប្រមាណ300ម៉ែត្រ300ម៉ែត្រនេះនៅខ្វះប្រមាណខ្វះ250ម៉ែត្រខ្វះប៊ីសទាំងអស់ណោះខ្វះប៊ីសទាំងអស់អញ្ចឹងផ្លូវនេះបើឥឡូវបងគាត់បញ្ជាក់ទេប្អូនខាងអគិសនីឡើងអាជ្ញាប័ណ្ណអគិសនីបាទឯណាមកទេឯណាឯងខាងអាជ្ញាប័ណ្ណអគិសនីមែនទេចុបៃអត់មកទេឥឡូវទូកមាសមកទេឯណាមកមកខាងនេះទេអាជ្ញាប័ណ្ណមួយហ្នឹងដូចទៅមិនឃើញមុខហ្នឹងទេបងឯងភ្លើងមិនដែរភ្លើងឥឡូវនេះឥឡូវបងកាន់តែប្រាប់លោកយាយលោកតាស្ដាប់ណាហើយធ្វើសាកសីទាំងអស់គ្នាជាមួយខ្ញុំពួកយើងដោះនៅឈូកយើងធ្វើយ៉ាងដែរពុកម៉ែយើងធ្វើមិនធ្វើប្រាប់ខ្ញុំតែទៅប្រាប់ខ្ញុំបាទឥឡូវបងអូនមើលនៅក្នុងសំណើសុំនេះភ្លើងនេះដែលមានប្រវែងផ្លូវ600ម៉ែត្រដែលមានពុកម៉ែប្រជាប្រដ្ឋរបស់យើង14គ្រួសារអញ្ចឹងបងអូនឡើងនៅក្នុងផែនទីឡើងផែនទីឲ្យបងបងអូនត្រូវទៅសិក្សាឲ្យដាក់បង្គោលឲ្យត្រូវអុកខ្សែអឡូបាទជាប្រធានខ្ញុំបាទសូមគ្រប់លោកអ៊ុំអបាលខេតនិងសូមគ្រប់លោកប្រធានរបស់ខេតទាំងអស់និងបងប្អូនមន្ត្រីទាំងអស់ចូលរួមបាទបាទខ្ញុំចង់បញ្ជាក់ទាំងថាឃុំចំបៃនេះខាងខ្ញុំបានសហការជាមួយនឹងបងអបាលស្រុកអង្គរជ័យជាមួយនឹងអបាលរងជាមួយនឹងខាងមន្ត្រីដានដីឲ្យខាងខ្ញុំសេវាករចុះសិក្សាជាមួយនឹង
ខាងអ៊ំមេឃុំជាមួយនឹងអ៊ំមេភូមិនៅឃុំចំបៃនេះឃើញថាខ្ញុំបានឡើងផែនទីហើយប៉ុន្តែនៅឃុំដែលគាត់លើកឡើងនេះគឺមានភូមិក្រសាំងភូមិក្រសាំងនេះគឺមានប្រវែង2ខ្សែដែលមានខ្ញុំទៅដែលមាន2ផ្លូវប្រវែង650ម៉ែត្រចំនួនគ្រួសារមាន16គ្រួសារដែលខ្ញុំបានចុះសិក្សាពីថ្ងៃមុនមកហើយក្រុមហ៊ុននឹងធ្វើជូនគាត់អរគុណបងចង់សួរបងអូនតើបងអូនត្រូវចុះដំណើរការថ្ងៃណាអាធ្វើឯងប៉ុន្តែត្រូវប្រាប់ថ្ងៃអានឹងនិយាយច្បាស់ពោះធ្វើតែរហូតប៉ុន្តែវាសួរថាថ្ងៃណាបាទស្អែកខាន់ស្អែកខាន់ស្អែក1ខែ7ខែ8ឬក៏ដើមខែ7បាទសង្កត់ប្រអប់ថាអាការនេះខ្ញុំអត់ទាន់ហ៊ានសម្រាប់ថាធ្វើថ្ងៃណាដោយសារផែនការរបស់ខ្ញុំឡើងទៅវាច្រើនពេកបើធ្វើដែលក្រៅផែនការច្រើនវាធ្វើឲ្យក្រុមហ៊ុនខ្ញុំនេះអត់មានពេលធ្វើឲ្យប្រជាពលរដ្ឋបងគាត់ប្រាប់ឯងបងឆ្ងល់ណាស់វិញខាងពួកអាជ្ញាបានឯងធម្មតាដូចយើងអ្នកលក់កាទៀវគេបន់ឲ្យតែមានអតិថិជនច្រើនដើម្បីគេបន្ថែមចានហើយដល់ពេលឯងប្រជាពលរដ្ឋត្រូវការច្រើនស្រាប់តែឯងនិយាយថាផែនការឯងណាឆ្កួយឥឡូវសួរតែមិនមានសមត្ថភាពអត់បើអត់សមត្ថភាពទេបងនាំប្រជាពលរដ្ឋបងផ្តិតមេដៃលុបអាជ្ញាបានឯងក្បត់ចោលទេបងអញខ្ជិលទុកហ่ะនិយាយចឹងឲ្យឆាប់ចប់បាទលោកអ៊ំសុំទុកឲ្យប្រជាពលរដ្ឋឯណានៅចាំឯងហ្នឹងទេអានឹងនិយាយគ្នាឲ្យដាច់ចឹងទេបងលោកយាយលោកតានិយាយចឹងត្រូវខុសប្របាក់ស្ដាប់មែនប៉ុន្តែអានឹងវាស្រួលដោះធម្មតាឆ្នាំវាមិនដែរផ្អែមទេមែនទេលោកយាយលោកតាមិនផ្អែមទេឆ្នាំប៉ុន្តែវាជាជំងឺអញ្ចឹងបានថាឯងក៏មិននិយាយឲ្យរួចខ្លួនប្រជាពលរដ្ឋបងពុកម៉ែបងត្រូវការភ្លើងឯងមានសមត្ថភាពតអត់បើមានប្រាប់ថាមានបើអត់ទេភ្លើងណាដែរអត់បងនៅខ្វៀលកន្លែងនឹងចេញធ្វើសំណើសុំឲ្យអ្នកផ្សេងគេបង្កើតសុំអញ្ញាប័ណ្ណកន្លែងនោះឈៀលចេញពីកន្លែងឯងកុំឲ្យឯងប្របាក់រកអ្នកមានសមត្ថភាពមកធ្វើមិនទេលោកយាយលោកតាពុកម៉ែអានឹងនិយាយឲ្យដាច់ចឹងហ្មងថ្ងៃនេះអត់មានមកទេមតុំមួយឯងទេបាទលោកអ៊ំសូមបញ្ជាក់លោកអ៊ំថាបញ្ហាដែលគាត់ស្នើសុំនេះមានអត់ភ្លើងលោកអ៊ំថាគាត់សុំស្នើជួសជុលលង្កែអបបណ្ដាគីស៊ីទេលោកអ៊ំមើលឥឡូវបងសួរសិនឥឡូវ600ម៉ែត្រនឹងអត់ភ្លើងឬក៏អត់អីភ្លើងតែវាពិបាកបងអាដាមព្រោះយើងតតាមកាត់វាលស្រែតែឡើយនឹងបងអូនទាំង14គ្រួសារមានកសាងផ្លូវបានមួយចំនួនចង់សុំដាក់អមផ្លូវនឹងមកស្រួលសុំខ្សែថែមសុំបង្គោលសុំបង្គោលអាហ្នឹងបងគាត់ទៅប្រាប់ឯងទេណាពេលខ្លះដែលពុកម៉ែយើងអត់មានការងារបច្ចេកទេសគាត់ទៅតទៅអីស្រាប់តែឆក់ទៅធ្វើឲ្យស្លាប់ពុកម៉ែបងបងប្តឹងឯងឲ្យសោះនិយាយហើយហ្នឹងនិយាយគ្នាអស់មិនចឹងឯងអត់មានភាពទំនួលខុសត្រូវលើការងារបច្ចេកទេសគាត់តអញ្ចឹងប្រយ័ត្នខ្សែភ្លើងធ្លាក់ទៅក្នុងស្រែគាត់ងាប់គោងាប់កបីប៉ះងាប់កូនក្មួយយើងនៅទៅលេងទឹកលេងអីនោះទៀតទៅធ្វើម៉េចឯងមានបានគិតទេឥឡូវបងសួរតែមួយម៉ាត់ទេឯងទៅធ្វើយ៉ាងម៉េចដើម្បីតម្រូវការនេះនិយាយតែប៉ុណ្្នឹងបានបាទលោកអ៊ំអាបញ្ហានេះដូចខ្ញុំជម្រាបមុនពីមុនមកដល់យើងផ្លូវកាត់ស្នើសុំនឹងអត់ទាន់មានផ្លូវទេប៉ុន្តែឥឡូវទឹកតែគុំគុំគាត់អនុវត្តផ្លូវហើយគាត់នឹងស្នើសុំបង្គោលនិងខ្សែមេដើម្បីអូសពុតគង់នឹងយកគុកទើដាក់មុខផ្ទះរបស់គាត់អញ្ចឹងអាការនេះខ្ញុំនឹងឡើងផែនការធ្វើជាផែនការជួសជុលក្នុងកែលម្អជូនគាត់លោកអ៊ំអាឥឡូវបងសួរឥឡូវធ្វើម៉េចធ្វើទៅឲ្យពុកម៉ែបងបានប្រើស្រួលថ្ងៃណាធ្វើថ្ងៃណាធ្វើសួរតែប៉ុណ្្នឹងតើកុំឆ្លើយថាម្រងធ្វើម្រងធ្វើសួរថាថ្ងៃណាធ្វើព្រោះមនុស្សឃ្លានគឺមិនអង្គុយចាំទេបើអង្គុយចាំឯងយកមកពេលឃ្លាននឹងមិនដឹងកាលទេបើឃ្លានថាលើកមកឥឡូវឬក៏ស្អែកអានឹងស្រួលគិតបាទលោកអ៊ំចេះខ្ញុំចង់បញ្ជាក់ថាដោយសារសពរៈខ្ញុំនេះគឺស្នើសុំគេនៅខាងក្រុមហ៊ុនឥឡូវតែទៅសួរឥឡូវចេញទៅតែសួរឥឡូវថាបងច្បាយខេតឲ្យសួរថាថ្ងៃណាបានទៅសួរឡើងបាទបងបាទហើយបើមិនអញ្ចឹងគ្មានសមត្ថភាពពេលនឹងឬក៏ក្រោយនឹងឬក៏រយៈពេលប្រហែលហើយឯងគ្មានសមត្ថភាពបងនឹងធ្វើសំណើលុបអាជ្ញាប័ណ្ណឯងចោលមកជាមួយពលរដ្ឋបងនិយាយឲ្យដាច់ចឹងមកសុកចិត្តយើងពិបាកមករយៈពេលខ្លីរោមិនចាអាជ្ញាប័ណ្ណថ្មីមែនទេពុកម៉ែអានឹងធ្វើចឹងយើងដើម្បីយើងរស់ទាំងអស់គ្នាទឹកភ្លើងផ្លូវគឺជាយន្តការរបស់រាជរដ្ឋាភិបាល
ឯងមានសមត្ថភាពចាំឯងមកជន់ទឹកដីនេះដើម្បីវិនិយោគបើគ្មានសមត្ថភាពនិយាយមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យពលរដ្ឋមានការថ្នាំងថ្នាក់កុំមកវិនិយោគនិយាយឲ្យខ្លីចឹងហ្មងឲ្យឆាប់ចប់មែនទេលោកយាយលោកតាអានឹងនិយាយចឹងឥឡូវបងសួរឯងថ្ងៃណាឯងកែតម្រូវឡើងវិញជួសជុលតែប៉ុណ្្នឹងបានដើម្បីឲ្យពុកម៉ែយើងនេះស្រួលគិតរយៈពេលប្រហែលថ្ងៃច្បាយស្រុកថ្ងៃក្រោយហៅមនុស្សដែលមានសមត្ថភាពមកមានការសម្រេចជាមួយខ្ញុំព្រោះអាជ្ញាបានអគិសនីនេះក្រោយការគ្រប់គ្រងរបស់ស្រុកហៅអ្នកដែលមានសមត្ថភាពសម្រេចកុំហៅហៅអ្នកដែលគ្រាន់មកនិយាយរំខានពេលវេលាពុកម៉ែយើងអ្នកណាដែលមានសិទ្ធិសម្រេចយកមកសម្រេចនៅក្នុងការងារនេះដើម្បីឲ្យពុកម៉ែទទួលយកបានណាអត់មានហៅអ្នកប្រហែលប្រហែលមកជួបខ្ញុំទេការងារគឺត្រូវធ្វើអញ្ចឹងតោះបាទឥឡូវឆ្លើយបើឆ្លើយមិនបានចេញទូរស័ព្ទទៅសួរថាបងច្បាយខេតសួរថាតើជួសជុលឲ្យពលរដ្ឋដែលមានការសំណូមពរនេះរបៀបម៉េចតែប៉ុណ្ណឹងបានណាបាទលោកលោកសង្កាត់ទៅឥឡូវខ្ញុំសូមសម្រេចថាក្នុងដែលកាត់ស្នើសុំនេះខ្ញុំសូមធ្វើថ្ងៃទី12ខែកក្កដាខែ8ខែ7បាទបាទពុកម៉ែអនុញ្ញាតទេថ្ងៃ12ស្អែកហ្នឹងអត់ទេឥឡូវពុកថ្ងៃ5ហេអើថ្ងៃ5ថ្ងៃ12វាគៀកគ្នាដេកតែមកជុំឥឡូវមិនបាច់ពុកម៉ែបងឆ្លើយបងឆ្លើយថ្ងៃ12បងព្រមតែឯងត្រូវបញ្ចុះថ្ងៃ12និយាយលោកតាខ្ញុំឯកភាពចឹងពុកម៉ែព្រមទេព្រមទាំងដៃមួយនិយាយមិនព្រមទេចាំយូរណាស់ហើយបានតែ5ថ្ងៃទៀតចាំបានតែម៉េចវាមិនទៅនោមបើចឹងបានបញ្ចូលក្នុងកំណត់ហេតុជាវាយស្រុកពុកបេឃុំថ្ងៃ12ត្រូវយករបាយការណ៍រុញឲ្យខ្ញុំយកថ្ងៃ13ថ្ងៃ13រាយការណ៍ពីក្នុងករណីឃុំចំបៃដែលពាក់ព័ន្ធជាមួយនឹងការជួសជុលខ្សែភ្លើងឡើងវិញនេះដល់ពលរដ្ឋឲ្យខ្ញុំលោកច្បាយស្រុករាយការណ៍រៀងរាល់ព្រឹកជាមួយនឹងរបាយការណ៍គណៈបញ្ជាការពិភពខេត្តបញ្ចូលករណីដែលខ្ញុំចុះថ្ងៃនេះរាយការណ៍ឲ្យខ្ញុំពីលទ្ធផលការងារអនុវត្តតាន់បានអញ្ចឹងករណីនឹងចប់ហើយថ្ងៃ12ពុកម៉ែជួយមើលប្អូនទៅអង្គុយបានទៅលួចតេទៅទៅសួរប្រាប់ថាសន្យាមួយបងថ្ងៃ12ប្រយ័ត្នបងអត់ព្រមទៅលើសុំបើកផ្លូវចាស់ប្រវែង300ម៉ែត្រចំនួន20គ្រួសារនេះគឺប្អូនមិនមែនសុំបើកទេគឺសុំធ្វើបន្តចា៎បាទកម្លាំងអន្តរាគមន៍បាទប្អូនយកផែនទីនេះឡើងហើយសិក្សា250ម៉ែត្រនេះទម្លាក់គ្រឿងចាក់ធ្វើបានទេបាទនេះមេក្រូនៅខាងនេះឯងទៅឈរខុសមេក្រូអាចឆ្លោយបានតែ2អ្នកបងបងមិនត្រូវការទេឆ្លោយប្រាប់ពុកម៉ែយើងឲ្យលោកដឹងមិនមែនតិចគ្រួសារទេនេះឡើងផែនទីបានទេ250ម៉ែត្រនឹងចុះគ្រឿងចាក់ថ្ងៃណាសុំអៃដមបងប្អូនសុំចុះថ្ងៃទី15អៃដមបងក្រោយ3ថ្ងៃពីភ្លើងអញ្ចឹងពុកម៉ែព្រមទេថ្ងៃ15គេទម្លាក់គ្រឿងចាក់ចុះលើផ្លូវនឹងព្រមទេព្រមមិនចាំយូរឲ្យបានត្រឹមប៉ុណ្្នឹងបានមិនអ៊ំមេឃុំអើយពុកមេឃុំចបៃបញ្ចូលក្នុងកំណត់ហេតុឲ្យរាយការណ៍ឲ្យខ្ញុំថ្ងៃ12ភ្លើងចុះថ្ងៃ13ថ្ងៃ15ផ្លូវចុះបើមិនចុះរាយការណ៍ឲ្យខ្ញុំពុកម៉ែប៉ុណ្្នឹងទទួលយកបានទេពេញចិត្តហើយនៅពេញចិត្តខ្ញុំអត់តន់ពេញចិត្តទេតទៅសកត់គូចំលេខរៀងទី18បានខ្ញុំពេញចិត្តបានទេព្រោះបានផ្ទះដៃមួយមកអញ្ចឹងបាទបាទតោះបានបាទក្នុងមួយទៀតក្នុងករណីនៅឃុំនឹងដែរអ្នកណាឈ្មោះអិតប៉ុនអិតខុនបាទឯណាអិតប៉ុនឯណាអិតប៊ុនឯណាខ្ញុំអិតប៊ុនបាទហើយចុះអិតខុនអត់ឃើញមកមិនពុកមិនឃុំមើលឆ្លោយខ្ញុំបន្តិចមើលវារឿងយ៉ាងម៉េចខ្ញុំបាទសូមគ្រប់អៃដមជីតគ្រប់ចំពោះឈ្មោះនេះគឺនៅណងសហេតអត់មានឈ្មោះអិតប៉ុនហ្នឹងទេមានអិតប៊ុនអិតប៊ុនបាទហើយនៅឈ្មោះអិតខុនអិតខុនអិតខុនមិនអិតខុននេះខ្ញុំហៅខុសអញ្ចឹងខ្ញុំក
ៅជាមួយមេភូមិហៅឈ្មោះនោះអត់ឃើញប៉ុន្តែក្នុងករណីផ្លូវហ្នឹងគេយើងដឹងតែទីតាំងបាទដឹងតែហើយដល់ដឹងឥឡូវឆ្លោះគ្នារឿងហ្នឹងមែនទេឆ្លោះរឿងព្រំបន្ទល់ទេព្រំបន្ទល់មែនមួយបាទចដូនមួយគាត់ហើយចុះបើសិនយើងហៅខុសឈ្មោះតែយើងដឹងទីតាំងហ្នឹងមិនគេមិនហៅអ្នកនោះមកគាត់ហៅតែឥឡូវខ្ញុំហៅឥឡូវនៅណាអត់ខុនអត់ខុនហ្នឹងគាត់ឲ្យលោកមេភូមិទៅហៅថាអត់មកវិញប្រកែកមិនមកខ្ញុំមិនដឹងដែរដល់ចឹងឯដំឥឡូវខ្ញុំស្ដាប់សិនបាទមកមិនមកឲ្យចោះណាលោកយាយលោកតាពុកម៉ែស្ដាប់ណាពេលខ្លះមិនមកហ្នឹងមិនមែនថាយើងហ្នឹងគេចពីបញ្ហារួចទេមិនមកបើសិនជាយករបស់គេខ្ញុំឲ្យច្បាប់ហៅតុលាការហៅអានោះទៅឲ្យតែវាឃ្លាតចេញពីកូនម្នាក់នេះហើយតែបើកូនម្នាក់នេះហៅមកដោះស្រាយសម្របសម្រួលគឺអត់បញ្ហាទេត្រូវរើគ្នាបញ្ចប់បញ្ហាតែបើសិនជាបំពេញគេយករបស់គេអានោះច្បាប់គេហៅអានោះកាន់តែវែងឲ្យឆ្ងាយបាទបាទតោះទេបាទលាមិនអស់ឡូវហ្នឹងបាទអញ្ចឹងបានថាឥឡូវខ្ញុំចង់សួរពុកមួយឃុំថាតើបងប៉ុនហើយនិងបងខុននេះបងខុននេះបាទតំណោះរវាងព្រំដីនេះតើអ្នកណាបំពេញអ្នកណាមើលក្នុងនាមអាជ្ញាធរអីណាមេភូមិបាទបាទមេភូមិបាទឥឡូវអ្នកណាដឹងមេឃុំឲ្យមេភូមិឆ្លើយរាយរាប់ពុកម៉ែយើងជួយស្ដាប់ខ្ញុំផងគ្រួសារយើងពេលខ្លះអត់ឲ្យបំពេញគ្នាទេខ្ញុំនឹងសម្រេចពេលនេះសូមក្រោយដំដងទៀតចំពោះបញ្ហាព្រំដីនេះខ្ញុំបានចុះទៅដល់ផ្ទះគាត់ទាំងពីរហ្នឹងតែម្ដងហើយរវាងចដូនមួយទេចដូនមួយគាត់បកកើតចដូនមួយបកកើតទៀតឪពុកឯងឪពុកបកកើតតែអីបាទដល់ពេលខ្ញុំទៅចឹងទៅខ្ញុំបានសម្របសម្រួលដល់សម្របសម្រួលទៅខាងតបុនគាត់ទទួលយកមិនបានដោយតខុនគាត់រឹងតឹងគាត់ថាដីគាត់ត្រឹមហ្នឹងមកមិនព្រមទេមិនព្រមទទួលយកតាមអ្វីដែលខ្ញុំបានចុះទៅទេប៉ុន្តែខ្ញុំចង់សួរពុកបីឃុំថាតើបើអំខុនគាត់មិនព្រមនេះគាត់សំអាងលើអីគាត់ថាតបុននោះលួចធ្វើយកដីគាត់ធ្វើប្លង់យកដីគាត់ហើយខ្ញុំសួរថាតើនៅក្នុងតកូលទាំងពីរនេះនៅមានចាស់ទុំទេអស់ហើយបាទអស់ត្រឹមអ្នកឈ្លោះគ្នាហ្នឹងហ្មងបាទអញ្ចឹងបើសិនជាអស់ត្រឹមអ្នកឆ្លោះគ្នានឹងបើអ្នកឆ្លោះគ្នានឹងអស់ទៀតនៅសល់អ្នកបន្តទៀតនៅកូនគាត់ឥឡូវដីនឹងវាប្រមាណជាមដីភូមិអីដល់ដីហើយវាព្រំបន្ទល់នឹងវាប៉ុណ្ណាព្រំបន្ទល់វែងតាំងពីមកជើងហៀងពីអង្កោចរហូតផុតទៅជើងទៅតឹងប៉ុណ្ណាទៅតឹងខ្ញុំអត់បានវោះឯដល់ខ្ញុំទៅមើលដល់ព្រំបន្ទល់50ម៉ែត្រប្រហែលជា50ម៉ែត្រទៅតឹងចេះ5បាទបដ ாய் បដ ாய் វែងបងម៉ែហើយម៉ានប្រហែលជាចិត្តប៉ុន្តែឥឡូវនេះខ្ញុំសួរថាដីនឹងធ្វើប្លង់ហើយនៅហើយឯប្លង់រឹងមានទាំងអស់ប្លង់រឹងហើយទាំងអស់ហើយបាទប្លង់រឹងហើយទាំងពីរអ្នកនឹងហើយទាំងពីរប៉ុន្តែគាត់នៅតែបោះបកគោលមិនបានបាទគាត់មិនព្រមតាមមួយតខុននឹងឥឡូវបងប្រាប់ស្ដាប់ណាលោកយាយលោកតាពុកម៉ែក៏លោកស្គាល់អំខុនយកពាក្យខ្ញុំទៅប្រាប់មុននឹងទទួលបានបានកម្មសិទ្ធិរឹងគឺបានសេចក្តីថាយើងទាំងអស់គ្នាយល់ព្រមទទួលស្គាល់ព្រមរួចហើយតាមផ្លូវច្បាប់អញ្ចឹងអ្នកណាបំពេញអ្នកណាឥឡូវនេះអំខុនគឺបំពេញបងតាមតែខ្ញុំមើលគឺពុំមានអញ្ចឹងស្ដាប់ឥឡូវអ៊ំមិឃុំពុកមិឃុំឯពុកមិភូមិទៅធ្វើតាមខ្ញុំបាទប៉ុន្តែជំហាននេះខ្ញុំអត់តន់ឲ្យបងប៊ុនបងធ្វើទេណាស្ដាប់សិនណាប្រាប់គាត់ថាឥឡូវនេះអ៊ំប៊ុននឹងរៀបចំធ្វើសំណើទៅដាក់ប្តឹងនៅតុលាការហើយពីព្រោះបានរឿងនេះគឺឆ្លោះសិតចេញពីគណៈកម្មការសូយ៉ាដីអំណាចរបស់ខ្ញុំហើយគឺគាត់ដាក់ទៅតុលាការដាក់ទៅតុលាការមិនមែនករណីរំលោភព្រំទេករណីរំលោភលើទ្រព្យសម្បត្តិឯកជនអ្នកដតីទោសព្រំមិនទាន់ទាន់ទេទោសព្រំមិនទាន់អញ្ចឹងសួរថាគាត់ចង់បានទោសព្រំមិនទាន់ឬក៏ចង់និយាយគ្នាឥឡូវអំខុននៅដល់ណាអំខុននៅជាប់គ្នាហ្មងប៉ុន្តែឥឡូវនេះឆ្ងាយទេនៅអ៊ីនងសហេតនៅ10គីឡូជាងឥឡូវខ្ញុំគាត់ទៅប្រាប់ទេពុកមីភូមិប្រាប់អ្នកណាម្នាក់បើចាំបាច់ខ្ញុំរុញករណីនេះទៅក្រោយហើយខ្ញុំដោះក្រោយខ្ញុំហៅអំខុនមកបញ្យលលើផ្លូវច្បាប់ប្រាប់ថាអំខុនចង់បានមានព្រំដែនតែបើចង់បានបំពេញលើផ្លូវច្បាប់ដែលផ្ដិតមេដៃទទួលស្គាល់ទទួលយកព្រំរៀងខ្លួនហើយចេញបានរឹងរៀងខ្លួនហើយនៅបំពេញគេទៀតបាទគឺបងប៉ុនបងប៊ុនគាត់នឹងប្តឹងទៅប្រព័ន្ធច្បាប់ពីករណីអំខុនរំលោភបំពេញលើទ្រព្យសម្បត្តិឯកជនរបស់គាត់បទល្មើសព្រំតាន់បាទបាទ
តើគាត់ចង់បានអញ្ចឹងទេបើគាត់ចង់បានអញ្ចឹងចាំខ្ញុំឲ្យអង្គបុណ្យគាត់ធ្វើតាមនឹងទៅហើយបើមិនចង់បានអញ្ចឹងទេឲ្យគាត់លះមកជួបខ្ញុំឥឡូវខ្ញុំដោះបញ្ចប់នៅថ្ងៃនេះឲ្យអាយដាមសុំជំរាបចេះគឺតាមអ៊ឹមអ៊ំគាត់ថាគាត់ទៅហៅគាត់ឆ្លើយមិនសមគួរទៀតគាត់ថាបើចង់ឲ្យខ្ញុំមកសុំអាយដាមទៅដល់ផ្ទះហ្មងតែទៅឆ្កៃអញ្ចឹងគាត់និយាយលោយអញ្ចឹងហ្មងគាត់មិនមកគាត់និយាយអញ្ចឹងអាយដាមខ្ញុំជំរាបត្រង់គាត់ធ្វើអីឥឡូវអញ្ចេះឥឡូវអញ្ចេះវិញឥឡូវបានឥឡូវខ្ញុំសម្រេចលោកជាវាយស្រុកឯណាមកសោយ៉ាដីភូមិបាលវុតអូនឯងយកយន្តការថ្ងៃនេះទៅធ្វើការឲ្យបងអើលោកជាវាយស្រុកត្រូវស្ដាប់ឲ្យតាន់ណាក្នុងនាមជាអ្នកប្រណិបត្តិកជាអ្នកអនុវត្តច្បាប់ស្រុកឃុំភូមិជាមួយនឹងមន្ទីរភូមិបាលជាមួយនឹងភូមិបាលយកប្លង់ទាំងពីរលីម៉ាស៊ីនទៅវាស់រួចហើយដីអ្នកណាបោះបង្គោលឲ្យអ្នកហ្នឹងបាទតោះនេះបោះបង្គោលតែម្ដងបាទបាទហើយបើមានការវាយបង្គោលនឹងផ្ដួលគឺចំណាត់ការនៅនឹងកន្លែងបត់ល្មើសជាក់ស្ដែងតាន់ខ្ញុំធ្វើអញ្ចឹងលោកយាយលោកតាពុកម៉ែខ្ញុំសម្រេចយ៉ាងខុសត្រូវបាទត្រូវខ្ញុំធ្វើអញ្ចឹងបាទតាន់ណាបាទបាទឥឡូវបញ្ចូលនឹងក្នុងកំណត់ហេតុចុះទៅធ្វើថ្ងៃណាដាក់កម្មវិធីចុះទៅធ្វើអត់មានបដិបត្តិដោយរឿងនេះឲ្យទៀតទេខ្ញុំបញ្ចុះឲ្យចប់តាន់ណាឯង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 បានបាទអឺភូមិបាលយកបានបើសិនជាអ៊ំខុនគាត់អត់ឲ្យបានទេទៅ process បានចេញពីមន្ទីរយកមកហើយជន់មើលនយោបាយការកោអកដណេអាប់ស៊ីជើងលេខទាំងអស់នៅក្នុងបានមួយមួយរួចហើយឡើងម៉ាស៊ីនរួចបោះបកូលតាន់ណាអឺបងបងបងប៊ុនបងស្អែកទិញតសថ្ម4 10ទៅទៅដល់ឲ្យភូមិបាលនឹងជំនាញគេវាស់ដីបងត្រឹមណាព្រំបន្ទល់រួចបងដាំបកូលថ្មតាន់ណាហើយអាជ្ញាធរស្រុកគណៈបញ្ជាការឯកភាពក្នុងនាមអ្នកអនុវត្តច្បាប់បើជនណាម្នាក់ត្រួតពិនិត្យរួចថាម្ចាស់កម្មសិទ្ធិរៀងខ្លួននៅត្រឹមណាហើយអ្នកណាបំផ្លាញបកូលនឹងគឺពាក់ព័ន្ធជាមួយនឹងការអនុវត្តច្បាប់តែម្ដងតាន់ណាគ្មានការលើកលែងលោកយាយលោកតាខ្ញុំដោះអញ្ចឹងឯកភាពទេបាទឯកភាពចាស់ដៃមួយសូមចប់បញ្ចូលក្នុងកំណត់ហេតុធ្វើឲ្យខ្ញុំស្អែកបានទេពុកមេភូមិពុកមេឃុំឯណាមេប៉ោសមេប៉ោសទៅណាមកទៅឯណាមកបានមេប៉ោសលឺទេមេប៉ោសទាំង7ឃុំដែលខ្ញុំកំពុងតែដោះនេះត្រូវមានវត្តមានហើយយកមកការតាមអ្វីដែលយន្តការដោះរបស់ខ្ញុំតន់បានលោកយាយលោកតាក្នុងករណីទី1នេះខ្ញុំដោះប៉ុណ្្នឹងឯកភាពទេបាទឯកភាពខ្ញុំសុំសរុបមកវិញក្នុងករណីទី1ភូមិចំបៃស្នើសុំមកគូលភ្លើង600ម៉ែត្រនេះប្រវែង600ម៉ែត្រនេះប្រហែលបកគោល8ដើមទេលោកអាជ្ញាបានអគិសនីសន្យាថាចុះទៅដាំបកគោលនឹងរៀបចំឡើងវិញតាមលក្ខណៈបច្ចេកទេសថ្ងៃ12ពុកមិនឃុំពុកមិនភូមិត្រួតពិនិត្យឲ្យខ្ញុំបាទបាទសូមផ្លូវប្រវែង300ម៉ែត្រនៅខ្វះ250ម៉ែត្រខ្ញុំឲ្យកម្លាំងអន្តរាគមពិសេសរបស់ខ្ញុំបាទឥឡូវនេះក្រុមហ៊ុនពិសេសនេះគឺបានសន្យាជាមួយខ្ញុំថ្ងៃ15ចុះពុកមិនភូមិពុកមិនឃុំត្រូវចុះទៅពិនិត្យការងារនេះហើយបងអូនស្រីប្រាប់ពុកម៉ែយើងនៅកន្លែងនោះដើម្បីនាំគ្នាសហការទើសលបងទើសអីតិចតួចនាំគ្នាត្រួសត្រាយដើម្បីឲ្យក្រុមការងារគេចុះធ្វើតើណែបាទទី2ទី3ករណីបងប៊ុនជាមួយនឹងអ៊ំខុនបងប៊ុនបងខុនគឺមានបានកម្មសិទ្ធិរៀងខ្លួនខ្ញុំឲ្យជំនាញភូមិបាលជាមួយនឹងមន្ត្រីរបស់មន្ទីរយកបានរឹងទាំងពីរទៅបញ្ជាន់រួចហើយកំណត់បកគោព្រំបោះបកគោព្រំរៀងខ្លួនមិនឲ្យរំលោភគ្នាតទៅទៀតតើណែបាទអញ្ចឹងបើសិនជាក្នុងករណីនេះយកច្បាប់មកប្រើប្រាស់ខាងណាម្នាក់មានការបំពេញច្បាប់គឺគណៈបញ្ជាការឯកភាពស្រុកលោកហ៊ុននឿនមកការតាមផ្លូវច្បាប់គ្មានការលើកលែងតែប៉ុណ្ណឹងក្នុងករណីនេះខ្ញុំសម្រេចយ៉ាងពុកម៉ែទទួលយកបានទេលោកបានផ្ទះដៃមួយចប់វគ្គទី1ត្រូវមានវគ្គ